សួស្តីអ្នកទាំងអស់គ្នាតោះនេះគឺខ្ញុំមកផឹកអានេះនិយាយទៅថ្ងៃនេះព្រឹកឡើងអត់បានញ៉ាំអីទេសារតែរវល់ហ៎នេះខ្ញុំឲ្យអ្នកទាំងអស់គ្នាមើលគឺខ្ញុំមកផឹកអានេះខ្ញុំអឺឥឡូវនេះម៉ោង10ហើយតបានញ៉ាំអីទេសារតែថ្ងៃនេះរវល់ចាធ្វើកិច្ចការឲ្យកូនណោះសារជ្រាវមានរៀនឲ្យកូនអញ្ចឹងខ្ញុំផឹកអានេះឲ្យខ្ញុំចង់ចែករំលែកដល់ម៉ាក់ម៉ាក់ឬក៏អ្នកដែលចង់សម្រាប់គីឡូដូចខ្ញុំចង់ចង់និយាយថាយើងសម្រាប់បែបធម្មជាតិអត់ប៉ះពាល់អីណាជាប្រភេទម្សៅ fiber និងផ្លែឈើហើយនៅក្នុងនេះគឺមាន ចាផ្លែឈើច្រើនអ្នកនរគ្នានេះដោយសារតែ ជាផលិតផលរបស់ខ្មែរយើងគឺមានអក្សរខ្មែរណានេះបងប្អូនណាដែលគាត់ចង់និយាយថាពិបាកបន្តបងក៏ដូចជាចង់សម្រាប់គីឡូចាអាចទិញម្សៅនេះឆុងបានណាចាគឺយើងឆុងនេះគឺឆុងជាមួយនឹងទឹកជាយើងធម្មតាទេហើយខ្ញុំធ្វើវីដេអូនេះនិយាយទៅដូចបញ្ញាប់មែនទែនបងប្អូនអើយដោយសារមួយទៀតជិតដល់ម៉ោងយកកូនហើយណាអញ្ចឹងខ្ញុំឲ្យអ្នកនរគ្នាមើលរូបណាម៉ាម៉ាក់ណាដែលគាត់លើគីឡូគឺអាចសាកជាមួយនឹងប្រភេទម្សៅចានេះបានណាគេហៅថាអាហារសុខភាពហ្នឹងគឺនេះខ្ញុំមកចង់ឲ្យអ្នកនរគ្នាមើលសិនណាគឺយើងមានទឹកស្អាតហើយនេះគឺដាក់មួយកញ្ចប់ក្លិនវិញក៏អូបអ្នកនរគ្នារសជាតិអាចទទួលយកបានរសជាតិនៅរាងឡែមឡែមរាងមានក្លិនចេកចានេះចឹងសម្រាប់អ្នកដែលអានេះគេគេប្រាប់អ្នកលក់គេប្រាប់ខ្ញុំទិញនៅកន្លែងលក់ថ្នាំពេទ្យប៉ាម៉ាស៊ីចាយើងទិញអញ្ចឹងបានសុវត្ថិភាពចង់និយាយថាអ្នកដែលញ៉ាំអត់ស្រកគីឡូក៏បានដែរដូចខ្ញុំអញ្ចឹងមានស្រកណាតែគឺខ្ញុំញ៉ាំធម្មតាតែពេលថ្ងៃខ្លះរវល់តែអត់បានញ៉ាំអីព្រឹកអញ្ចឹងគឺខ្ញុំជំនួសហើយពេលល្ងាចអញ្ចឹងពេលខ្លះខ្ញុំញ៉ាំបាយពេលខ្លះខ្ញុំញ៉ាំបន្លែញ៉ាំផ្លែឈើអីប៉ុន្តែអានេះគឺចង់និយាយថាមួយកែវនេះតបតបការឃ្លានរបស់យើងបានរហូតដល់រុស្ស៊ីដែរអ្នកនរគ្នាពេលព្រឹកណាយើងណាស់ចឹងហើយកោវាចាដល់ពេលនេះវាចាញ់មកចឹងជាតិម្សៅយើងកូរវាបើនេះចង់ឆុងមួយទឹកក្តៅក៏បានទឹកក្តៅអ៊ុនៗសម្រាប់ខ្ញុំខ្ញុំឆុងមួយទឹកជាធម្មតាទឹកផឹកយើងចាអញ្ចឹងហើយផឹកបើនេះដែលចង់និយាយថាគាត់ដូចមនុស្សចាស់គាត់ពិបាកបត់ជើងធំគាត់ពិបាកបន្តបងអ្នកទាំងអស់គ្នាគឺឲ្យគាត់ចាផឹកមុនបាយណាដូចម៉ែខ្ញុំអញ្ចឹងខ្ញុំទិញឲ្យគាត់ចាពេលមុនបាយល្ងាចអញ្ចឹងឲ្យគាត់ដាក់មួយកែវរួចហើយគាត់ហូបបាយហើយសម្រាប់ខ្ញុំវិញខ្ញុំចង់ស្រកគីឡូអញ្ចឹងបើខ្ញុំផឹកគឺខ្ញុំអត់ញ៉ាំបាយទេនេះខ្ញុំទិញមកកញ្ចប់នេះទិញមកកញ្ចប់នេះខ្ញុំបែងចែកឲ្យម៉ែខ្ញុំផងនៅស្រុកណាចាអញ្ចឹងគឺនៅសល់10ក្នុងមួយបបនេះគឺមាន20ចាដូចជា10ដុល្លារជាងតែខុសគ្នាតិចតួចតាមគេលក់នេះយើងកូរអញ្ចឹងមកហើយរសជាតិអត់មានឈូក្លិនអត់មានអីទេធម្មតាអញ្ចឹងហើយគឺផឹករសជាតិវិញគឺទាំងឈ្ងុយឈ្ងុយចាអាចទទួលយកបានរសជាតិក្លិនអត់ឈួលទេហើយខ្ញុំឲ្យអ្នកជូអ្នកឈួលអ្នកនរគ្នាប៉ុន្តែគឺខ្ញុំផឹកទៅអត់អីទេក្លិនហ្នឹងគឺធម្មតាចង់និយាយថាវាលើសពីទឹកជាបន្តិចដូចមានមានក្លិនរាងចេកខ្លះមាននេះក្លិនមើមយ៉ាន់ខ្លះនៅក្នុងនេះហ៎ចាអានេះគឺខ្ញុំអាចទុកល្ងាចចាអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងឯងណាបើសិនជាបងបងអូនៗដែលមានចម្ងល់អីតាកតងទៅនឹងអ្នកដែលគាត់លើគីឡូឬក៏គាត់ចង់ស្វែងរករបស់ដែលផឹកជំនួយឬក៏ប្រភេទ fiber ដែលធម្មជាតិដូចខ្ញុំអញ្ចឹងគឺខ្ញុំមិនងាយផឹកអីផ្ដេសផ្ដាស់ទេអ្នកនរគ្នាយើងដឹងហើយថាប្រភេទ fiber ឬក៏ចំហួយអីសម្រាប់គីឡូនេះគឺមានច្រើនប៉ុន្តែគឺយើងអត់ហ៊ានផឹកអញ្ចឹងណាចាសម្រាប់ខ្ញុំគឺខ្ញុំទៅទិញថ្នាំទៅឃើញនេះអ្នកលក់អ្នកគ្រូពេទ្យគាត់ណែនាំចាហើយជាផលិតផលរបស់ខ្មែរយើងផងក៏ខ្ញុំសាកមើលទេម៉ាក់អាចរកទិញនៅកន្លែងលក់ប៉ាម៉ាស៊ីបានហើយខ្ញុំបញ្ជាក់ខ្ញុំអត់មានលក់ទេណាខ្ញុំធ្វើវីដេអូនេះគឺខ្ញុំចែករំលែកចាអ្វីដែលខ្ញុំប្រើល្អទៅខ្ញុំចែករំលែកណាហើយសម្រាប់ខ្ញុំគីឡូខ្ញុំគឺខ្ញុំចង់ដកវិញ5គីឡូអញ្ចឹងគឺអស់អានេះគឺខ្ញុំនឹងផឹកអានេះទៀតចាអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងអរគុណច្រើនអ្នកទាំងអស់គ្នាបាយបាយ។